ក្រុងកូពីអេក្រុង original original យើងមិនបាច់ចាំយកសំណប៉ាពេលទេគឺមិនបាច់យកសំណប៉ាតែលើហ្នឹងទេគឺយើងប៉ាតែត្រង់កន្លែងនេះហើយគឺយើងដាក់ចូលទៅតែម្ដងត្រៃវាត្រង់ចំយើងបានស្មោវាលើយើងដាក់ស្រោបវាតិចតិចមកដើម្បីឲ្យវានេះជួយទប់កុំឲ្យរអិលនេះជួយត្រង់ហើយអេក្រង់យើងកាត់វាផងកាត់វាឲ្យខ្លីតិចមកដើម្បីយើងស្រួលដាក់ដាក់យើងទៅវិញយើងពិបាកមើលអាខាងលើនេះរំខាងលើនេះអាចឃើញជួយយើងកាត់វាឲ្យខ្លីយើងដាក់មកនេះសម្រាប់វិធីសាប់ដូអេក្រង់ original ហ្នឹងពួកវាពិបាកធ្វើដែរអេក្រង់ original យើងនៅផ្សារទៅអាចយើងដឹកជាប់ហើយដាច់ចឹងនេះខ្ញុំក្រុមតាជាយុទ្ធសាស្ត្ររបស់ខ្ញុំដែលខ្ញុំធ្វើអញ្ចឹងរាល់ថ្ងៃហើយអ្នកទាំងអស់គ្នាធ្វើយ៉ាងម៉េចឬមួយក៏ធ្វើជាអាចកែច្នៃតាមនៅទៀត